ើតថ្ងៃទី22ខែ7ឆ្នាំ2021ខ្ញុំមកដល់បានមកដល់ហើយល្បាតនៅក្នុងសហគមន៍ភ្នំសេះនេះគឺជាផ្ទាំងមួយដែលបង្ហាញឲ្យឃើញថាដើមជ័រនៅពូនេះត្រូវបានដើមនេះនិយាយដែរបាទដើមត្រាចដែលជាប្រភេទដើមជ័រចុះបានត្រូវបានកាប់បំផ្លាញនៅទីនេះបាទនេះគឺជាជាយកមកកណ្ដាត់ហើយបងអាចចែកមើលទៅទៅនេះវាជាដើមឈើរបស់វាបាទហើយនេះគឺជាកន្លែងដែលជាប្រវត្តិយើងគាត់ដុតជ័របាទចឹងអរគុណច្រើនបាទនេះគឺជាអ្វីដែលយើងបង្ហាញឲ្យឃើញថាបាត់ល្មើសបាទមិនមែនអីទេបាទគឺបាត់ល្មើសហើយបានចាប់ដោយសមាជិករដ្ឋឬក៏ក្រុមអ្នកសំខាន់ទៅជឿនទីនេះបាទអរគុណបាទ